គីណា ទេទេដូចថាថ្នាំគីណាល់ហ្នឹងដែលវាមានតាំងពីដើមមកដែរតែចំពោះថ្នាំគីណាល់ហ្នឹងវាជាប់លេខ1នៅស្រុកខ្មែរយើងណាតាំងពីជំនាន់ដើមមកទល់នេះឥឡូវឲ្យបរទេសក៏គេទទួលស្គាល់គីណាល់ហ្នឹងដែរនេះមានប៉ុណ្ណឹងឯង បាទប៉ុន្តែកាលជំនាន់60 70ហ្នឹងពូប៉ារ៉ាហើយនឹងគីណាល់ហ្នឹងមួយណាដែលពូប្រើច្រើនជាងគេហើយមួយណាដែលមានប្រសិទ្ធភាពខ្លាំងណាពូបាទ អឺវាចេះដូចទៅប៉ារ៉ាអញ្ចឹងយើងប្រើតាមផ្នែកដែរទេមិនមែនយកមកលាយគ្នាណាដូចគីណាល់អញ្ចឹងយើងប្រើតាមផ្នែកជំងឺគីណាល់អញ្ចឹងដែរទេហើយអាដែលប៉ារ៉ាហ្នឹងក៏អញ្ចឹងដែរយើងអាចយកមកលាយថ្នាំផ្សេងផ្សេងបានដូចគីណាល់អញ្ចឹងថ្នាំហ្នឹងវាខ្លាំងជាងគេវាមិនមែនមានប៉ះពាល់សុខភាពអីខ្លាំងទេប៉ុន្តែគ្រាន់តែថ្នាំហ្នឹងគេទទួលស្គាល់ថាប្រើទៅមានប្រសិទ្ធភាពហ៎ ប៉ុន្តែពេលណាដែលពូបានដឹងបានស្គាល់គីណាល់ហ្នឹងដោយសារពូធ្វើពេទ្យតាំងពីយូរណាស់មកហើយបាទតាំងជំនាន់60ជាង7ជាងមកហ្នឹងពេលហ្នឹងមិនបានទិញគីណាល់បានខ្ញុំឆ្ងល់ដែរមកពីភ្នំពេញមិនអញ្ចឹងណាពូណា បាទបាទអាហ្នឹងនៅតាម pharmacy ហ៎យើងទិញតាម pharmacy ទេមិនមែនទៅទិញនៅឃ្លាំងណាអត់ទេដល់ pharmacy មានទៅយើងអាចទិញតាម pharmacy យកមកប្រើទៅហើយវាមានអាវិក័យបានវាមើលណាអកតំណងវាហ្នឹងមកមើលត្រូវអីខ្លះត្រូវអីខ្លះអាចយើងយកមកប្រើឲ្យបំបែកតាមហ្នឹងទៅណាមានប៉ុណ្ណឹងដែរទេ បាទអរគុណពូបាទអរគុណបាទលោកលោកគ្រូពេទ្យធួនបាទហ្នឹងហើយគាត់អាយុ86ហើយឥឡូវនេះហ្នឹងហើយគាត់ប្រើគីណាល់របស់ PPM ហ្នឹងតាំងពីឆ្នាំ1960 70អស់បាទហ្នឹងហើយជាឥឡូវហ្នឹងពូនៅប្រើទៀតដែរអត់ទេ ឥឡូវក៏នៅប្រើ អូបាទ ឥឡូវហ្នឹងនៅប្រើដែរតាហើយគីណាល់ហ្នឹងបើយើងនិយាយពីប្រើប៉ុន្តែវាអានេះយើងយកមកបំបែកខ្លួនយើងហ្នឹងណាអ្នកឈឺក្បាលរំរៃលាក់គីណាល់ណាក៏លុយតាមដល់បេស៊ីលាយនេះតែពីរមុខហ្នឹងដូចដកកាឡាចេញ ចា ដល់លុយតាមដល់បេស៊ីហ្នឹងវាជំនួយខួរក្បាល ចា ហើយគីណាល់បំបត្តិឈឺចាំ ចា ហើយដល់លេបចូលនេះបាត់ ចា ហើយខ្លះនៅ ពូធួនគាត់នៅស្រុកបាទីខេត្តតាកែវឃុំដូងបាទបាទ